សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗផ្លាច់ៗជារៀងរាល់ថ្ងៃស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយពាក់ព័ន្ធទៅនឹងតារាចម្រៀងអប់សុគន្ធកញ្ញាបាទមានចំណងជើងថាទោះចិត្តខ្លាចទៅជាប្អូនថ្លៃធ្វើកែហងមាសក៏ដោយក៏សុគន្ធកញ្ញានៅតែចុចចុចចុចបាទចង់ដឹងថានៅតែអ្វីយើងទៅតាមដានទាំងអស់គ្នាមហាជនជាច្រើនតែងតែគិតថានៅពេលដែលតារាចម្រៀងល្បីល្បាញអស់សុគន្ធកញ្ញារៀបការជាមួយនឹងលោកអឹងសុកលីប្អូនថៅកែហងមាសលោកអុកញ៉ាអឹងឆៃងួននោះនាងនឹងក្លាយទៅជាតារាចម្រៀងស្រីម្នាក់ដែលមានឥទ្ធិពលជាងគេនឹងអាចលើកតម្កើងខ្លួននៅហងមាសដើម្បីឲ្យតារារួមត្រនំត្រូវគោរពកោតខ្លាចអំណាចរបស់នាងជាមិនខានឡើយប៉ុន្តែអ្វីដែលនឹកស្មានមិនដល់នោះគឺការពិតគឺមិនដូច្នោះឡើយគណៈដែលតារាចម្រៀងអប់សុគន្ធកញ្ញាត្រូវបានគេដឹងថាទោះបីជានាងចិត្តខ្លាចខ្លួនទៅជាប្អូនថ្លៃថៅកែហងមាសពេញច្បាប់ពិតមែនប៉ុន្តែចរិតលក្ខណៈរបស់នាងគឺនៅដដែលហើយក៏មិនបានយកអំណាចជាប្អូនថ្លៃថៅកែមកអួតអាងដាក់នរណាម្នាក់នៅក្នុងផលិតកម្មឡើយការអះអាងបែបនេះដោយសារតែអប់សុគន្ធកញ្ញាគឺជាអ្នកចម្រៀងស្រីនាំមុខគេនៅហងមាសស្រាប់ហេតុនេះហើយពេលខ្លាចទៅជាប្អូនថ្លៃថៅកែនោះគឺរឹតតែត្រូវផលិតកម្មលើកស្ទួយថែមទៀតជាមិនខានឡើយហើយសម្រាប់តារាស្រីផ្សេងទៀតដែលចង់បានតំណែងនេះសូមកុំមានក្តីស្រមៃទៀតអីព្រោះហងមាសនឹងមិនលើកតារាស្រីណាជាងប្អូនថ្លៃលោកថៅកែឡើយបាទប៉ុន្តែផ្ទុយពីការសន្និដ្ឋានបែបនេះព្រោះតារាចម្រៀងរួមអាជីពជាមួយនឹងអប់សុគន្ធកញ្ញាបានអះអាងថាតាំងពីភ្ជាប់ពាក្យហើយរហូតមកដល់ពេលនេះអប់សុគន្ធកញ្ញាគ្មានប្រែប្រួលចិន្តាខុសពីមុនបន្តិចសោះឡើយហេតុនេះហើយបានជាមានអ្នកចម្រៀងនៅហងមាសពេញចិត្តនាងច្រើនជាងការមិនចូលចិត្តនាងប្រភពព័ត៌មានទាំងនោះបានបន្ថែមទៀតថាអប់សុគន្ធកញ្ញាមិនដែលទុកថានាងជាប្អូនថ្លៃលោកថៅកែហងមាសទៀតផងហើយចំណុចដែលថាហងមាសមិនលើកតារាស្រីណាឲ្យល្បីជាងសុគន្ធកញ្ញានោះមិនត្រូវបានអ្នកចម្រៀងស្រីដែលស្និទ្ធស្នាលជាមួយនឹងអប់សុគន្ធកញ្ញានោះយល់ស្របនោះឡើយតារាចម្រៀងដែលនៅត្រនំនៅហងមាសតែក្រាញ់មិនដើរចេញនោះបានឲ្យដឹងថាពេលនេះអប់សុគន្ធកញ្ញានៅតែមានទីផ្សារខ្លាំងដដែលតែបើធ្លាក់ហើយហងមាសនឹងលើកតារាផ្សេងវិញហើយព្រោះថាក្រុមហ៊ុននេះគេរកស៊ីត្រឹមត្រូវទៅតាមទីផ្សារជាក់ស្ដែងមិនមែនលើកអ្នកចម្រៀងអត់កើតនោះទេគឺលើកអ្នកមានសមត្ថភាពខ្លួនផ្ទាល់ផងដែរទោះបីជាយ៉ាងណាមង្គលការរវាងអោសុគន្ធកញ្ញានិងលោកអឹងសុកលីមិនទាន់ត្រូវបានកំណត់ពេលវេលាជាក់លាក់នោះទេបន្ទាប់ពីពួកគេបានទិញផ្ទះវិឡាត្រនំស្នេហ៍តម្លៃជាង $200,000នៅបុរីអុកីដេវីឡានៅផ្លូវ2004ហើយថ្មីថ្មីនេះបានបណ្ដើរគ្នាទៅសាងស្នេហ៍នៅកោះបាល់ឌីយ៉ាងផ្អែមល្ហែមនោះផងដែរអ្នកសិល្បៈជាច្រើនបានសម្ដែងការអបអរសាទរចំពោះអប់សុគន្ធកញ្ញាដែលចិត្តខ្លាចទៅជាប្អូនថ្លៃរបស់ថៅកែហងមាសនេះពិសេសគឺថ្មីថ្មីនេះអ្នកសិល្បៈជាច្រើនបានអះអាងថាអប់សុគន្ធកញ្ញាជានារីម្នាក់ដែលមានសំណាងព្រោះបានធ្វើប្អូនថ្លៃថៅកែហងមាសដែលជាក្រុមហ៊ុនធំជាងគេផ្នែកសិល្បៈនៅកម្ពុជាផងដែរប៉ុន្តែទន្ទឹមនឹងនេះមជ្ឈដ្ឋានមហាជនមួយចំនួនបែរជារិះគន់អប់សុគន្ធកញ្ញាដោយថានាងចង់ល្បីនៅហងមាសបានយូរឆ្នាំតទៅទៀតដោយសុខចិត្តបោះបង់ចោលសង្សារចាស់Reggie Donna ទៅភ្ជាប់ជាមួយនឹងសង្សារថ្មីជាពួកម៉ាក់លោក Donna គឺលោកអឹងសុកលីនេះទៅវិញ
បាទនេះគឺជាខ្សែជីវិតរបស់អោសគុណកញ្ញានិងព័ត៌មានថ្មីថ្មីដែលមានការរិះគន់ពីបណ្ដាលប្រិយមិត្តមួយចំនួនក៏មានការកោតសរសើរនិងមានការបញ្ចេញមតិផ្សេងផ្សេងគ្នាពីមជ្ឈដ្ឋានតារាចម្រៀងដូចគ្នាផងដែរបាទទោះជាយ៉ាងណាក៏មានតារាជាច្រើននៅតែចូលចិត្តកញ្ញាអោសគុណកញ្ញាព្រោះកញ្ញាគឺមិនបានឲ្យធ្វើរកឆ្មើងឆ្មៃអីនៅពេលដែលខ្លួនចិត្តរៀបការជាមួយនឹងប្អូនម្ចាស់ផលិតកម្មហងមាសនោះទេបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា